សាលារៀន លោកអគ្គនាយកគុជមីលីអគ្គនាយកប្រតិបត្តិមជ្ឈមណ្ឌលភាសា ផ្លៃនៅក្នុងឱកាសពង្រីកសាខាថ្មីនៃមជ្ឈមណ្ឌលភាសា ដែលបានផ្ដល់សេវាអប់រំប្រកបដោយគុណភាពឆ្លៃតបតម្រូវការទីផ្សារការងារបច្ចុប្បន្នមជ្ឈមណ្ឌលភាសា AII បាន 3 សាខានៅភ្នំពេញហើយក្រុងពង្រីកដល់ទៀតនៅក្នុងនោះគឺនៅខេត្តកំពង់ស្ពឺកំពង់ចាមសៀមរាបនិងខេត្តបាត់ដំបង។ត្រួតត្រាសេដ្ឋកិច្ចជាទីមេត្រីព័ត៌មានសេដ្ឋកិច្ចដែលនាងខ្ញុំបានជម្រាបជូនអំពីនេះចាប់តែប៉ុណ្ណេះជាបន្តសូមលោកអ្នកតាមដានទស្សនាព័ត៌មានផ្សាយផ្សេង។